្រវាចាប់ដាល់អបលោមទុកក្នុងកាយដូចគេងអបស្នាគ្មានរឹងមុខឡើយខុសលិនមិនធ្វើសំខាន់ចិត្តចេះសំពន ឯមិនចេះឈឺចេះព្រួយមិនរួយបើមានសំពន់វេហាខំគ្នាសែងស្មើឆ្ងាយគ្នាអណែកតែក៏មានណាស្មួនជាប់ចិត្តនឹងស្មួនចិត្តពីរចងជាចិត្តមួយចង់ជាចិត្តមួយមែនទេមែនចង់ក៏ហាក់អត់ក៏អត់ទេតែឥឡូវនេះបើសាមានកូរ៉ូណាយើងនៅឲ្យឆ្ងាយពីគ្នាសិនវេហាខំគ្នាសែងសង្វាយឆ្ងាយគ្នាអណែកតែក៏មានណាស្មួនស្នេហ៍ឆ្លងវេហាឆ្លងមកជួងជួនជាប់ចិត្តនឹងស្មួនចិនពីចងជាចិត្តមួយ